Good Sally. ខ្ញុំចង់ទៅតាមដែរអត់ទិញឲ្យខ្វះស្រីទៅមិនហ្នឹងអាហ្នឹងឲ្យកូនកំបោកឲ្យកូនកំបោកកន្លោះហើយតាក់ខ្ញុំប្អូនអ្នកការខ្ញុំទាំងមានកាអាយស្អីផងនេះខ្ញុំទាំងកាត់កាអាយអីផងខ្ញុំមានអាយសោអាយសោ ແຕ່ສະຫຼັງຍືເປອີ່ເປອີ່ຫ້ອຍໃນສາວຈັ່ງຫ້ອຍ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 ຫ້